អភិបាលរងខេត្តពោធិ៍សាត់ស្ថានភាពទឹកជំនន់នៃការកើតពោធិ៍សាត់គឺបានធ្វើការចាប់បានធូរស្បើយបន្តិចហើយនៅក្នុងអំឡុងពេលដែលមានផលប៉ះពាល់នៅទឹកលี้ยงដែលធ្វើឲ្យបណ្ដាស្រុកខຸមមួយចំនួនគឺទទួលរងនៅផលប៉ះពាល់ទាំងនេះនៅថ្ងៃទី10ខែតុលាឆ្នាំ2022នេះអភិបាលរងខេត្តពោធិ៍សាត់លោកលៃវិសិទ្ធអមដំណើរដោយអាជ្ញាធរមូលដ្ឋានបានចុះត្រួតពិនិត្យស្ថានភាពជីវភាពប្រជាពលរដ្ឋ នឹងហេតុថារជ្ជនាសម្ព័ន្ធមួយចំនួនដែលរងផលប៉ះពាល់ដោយទឹកចំនួននៅក្នុងភូមិផ្ទះកោខុំមឡុងវលស្រុកកណ្ដៀងខេត្តពោធិ៍សាត់ថ្លែងនៅក្នុងឱកាសនោះលោកអភិបាលរងខេត្តបានជំរាបជូនថាដោយពិនិត្យឃើញពីផលលំបាករបស់បងប្អូនប្រជាពលរដ្ឋអង្គនំពេដែលទឹកចំនួនហូរច្រោះផ្លូវនោះលោកបានគៀកកោនិងប្រ მო ថាវិការបដិភិដើម្បីសង្សងស្ពានរឹសឡើងនៅក្នុងការជួយសម្រួលដល់ការឆ្លងកាត់ធ្វើដំណើររបស់អាសន្នសម្រាប់បងប្អូនប្រជាពលរដ្ឋនៅតំបន់នោះ ហើយលោកបានបញ្ tham ថាមិនត្រឹមតែទីតាំងនេះប៉ុណ្ណោះទេគឺនៅមានទីតាំងផ្សេងផ្សេងទៀតដែលเตรียมទីឲ្យក្រុមការងារបន្តចោះជួយអន្តរាគមន៍ទប់ស្កាត់ដើម្បីបង្ការការហូរច្រោះទាំងអស់នោះលោកអភិបាលរងខេត្តបាត់ដំបងបានបញ្ជាក់ថាស្ថានភាពទឹកចំនួននៅក្នុងឆ្នាំ2022នេះមិនមែនកើតមានតែនៅខេត្តយើងតែមួយនោះទេគឺកើតមានស្ទើរតែគ្រប់ខេត្តក្នុងប្រទេសរាជានិយមកម្ពុជា ហើយសម្រាប់ខេតបូស័តគឺមានក្រុងបូស័តនិងស្រុកគំដៀងដែលរងផលប៉ះពាល់ខ្លាំងជាងគេបណ្ដាលឲ្យលេចលងផ្លូវមួយចំនួនប៉ះពាល់ដល់លំនៅឋានដំណាំស្រូវនិងហេដ្ឋារចនាសម្ព័ន្ធមួយចំនួនផងដែរលោកថាបញ្ហាបន្តនៅចំពោះមុខយើងនាពេលនេះនៅពេលទឹកស្រោចវិញមន្តីជំនាញរួមទាំងប្រជាពលរដ្ឋត្រូវរួមគ្នាទប់រារសាទឹកទົក់តាមប្រឡាយមេប្រឡាយរងស្រះឬក៏ស្រែឲ្យបានគង់វង្ស ហើយអាជ្ញាធរមានសមត្ថកិច្ចនឹងខិតខំស្វែងរកស្រូវពូចមកផ្ដាល់ជូនបងប្អូនដើម្បីមានលទ្ធភាពស្ដារឡើងវិញបើតាមលោកកែវវ័យប្រធានមន្ទីរធនធានទឹកនិងឧតុនិយមខេត្តពោធិ៍សាត់បានឲ្យដឹងនាថ្ងៃទី9ខែតុលាឆ្នាំ2022ថាស្ថានភាពចំនួនទឹកស្ថានភាពទឹកចំនួននៅខេត្តពោធិ៍សាត់គឺមានការធូរស្បើយជាបន្តបន្តហើយហើយពេលបច្ចុប្បន្នស្ថានភាពទឹកស្ទឹងពោធិ៍សាត់មានកម្ពស់ 4.36m កម្ពស់ប្រកាសអសនគឺមានកម្ពស់ 5m ស្ទឹងក្រវ៉ាញ់គឺមានកំពស់3.39ម៉ែត្រដែលកំពស់ប្រកាសអាសនគឺមានកំពស់6ម៉ែត្រនិងស្ទឹងវិលវែងមានកំពស់1.40ម៉ែត្រចំពោះកំពស់ប្រកាសអាសនគឺមានកំពស់10ម៉ែត្រហើយលោកប្រធានមន្ត្រីបានຖາມថាប្រសិនបើផ្នែកខាងលើនៃស្រុកវិលវែងនិងភ្នំក្រវ៉ាញ់ស្ទឹងធំទាំង៣មិនមានភ្លៀងធ្លាក់ទេកំពស់ទឹកស្ទឹងបូស័តក៏ពុំមានបញ្ហាទៀតនោះដែរ គូបញ្ជាក់ផងដែរថាបន្តពីតតូរងអត្តពលសំពីតទៀបនឹងមានភ្លៀងធ្លាក់ខ្លាំងជាប់ៗគ្នានោះក្នុងភូមិសាខាខេត្តបូស័តគិតចាប់ពីថ្ងៃទី3ដល់ថ្ងៃទី9ខែតុលាឆ្នាំ2022បានបង្កឲ្យមានគ្រោះទឹកជំនន់ដងស្ទឹងបូស័តក្នុងនោះគឺមានក្រុងបូស័តនិងស្រុកគំដៀងដែលរងផលប៉ះពាល់ខ្លាំងជាងគេ